đây. Nhưng mà The Master. Nhưng trong Miss Romantic, The Boss này thì Master. ហើយថ្ងៃនេះគឺយើងនឹងធ្វើមានបទសម្ភាសន៍មួយសម្រាប់អ្នកទាំងអស់គ្នាដែលប្រើ Matchstick ចឹងយើងអាចនិយាយទៅថាប្រើ Matchstick ហើយយើងក៏ដូចជាសម្ដែង